មនុស្សយើងសំណាងបំផុតនៅពេលដែលមានញាតិដែលមានចិត្តហើយមានមិត្តដែលចេះសង្គ្រោះគ្នាអ្នកណាក៏ដោយឲ្យតែគេសាងល្អជាមួយយើងគេជាញាតិរបស់យើងទាំងអស់អ្នកខ្លះនៅវិលវល់ជាមួយអារឿងញាតិហើយនឹងមិត្តនឹងគឺអត់លះតែម្ដងអ្នកខ្លះគាត់នៅប្រកាន់ច្រើនមែនតើគាត់នៅនិយាយថាគ្មាននរណាល្អជាងសាច់ឈាមយើងទេកុំឲ្យតម្លៃអ្នកដទៃនឹងខ្ពស់ពេកអ្នកខ្លះក៏គាត់និយាយថាសាច់ឈាមខ្លួនឯងពេលខ្លះពឹងពាក់មិនបានទេទៅបានតែអ្នកដទៃគឺគេចិត្តល្អជាងសាច់ឈាមបកើទៀតក៏មានដែរមតិទាំងពីរនឹងវានៅចម្រូងចម្រាសគ្នាច្រើនមែនទែនដែលធ្វើឲ្យយើងមានភាពប្រទាំងប្រទើសនៅក្នុងការរាប់អានអ្នកដទៃមិនគួរយកមកប្រៀបធៀបទេហើយក៏មិនគួររើសអើងរវាងសាច់ញាតិហើយនិងសាច់ដទៃនឹងដែរមនុស្សល្អពិតប្រាកដមិនសម្គាល់ថាជាមនុស្សដែលជាប់សាច់ឈាមឬមិនជាប់សាច់ឈាមនោះទេសំខាន់មនុស្សនឹងមានចិត្តឲ្យគ្នាដែរឬអត់មានអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកដែរឬអត់មានការសង្គ្រោះគ្នាក្នុងគ្រាអាសន្នអន់ក្រដែរឬអត់ពេលដែលយើងមានអាសន្នតើលេចមុខម្នាក់នឹងមកដែរឬអត់អានឹងជារឿងដែលយើងត្រូវគិតពិចារណាហើយមនុស្សមានប្រយោជន៍ហើយមិនមានប្រយោជន៍សួរថារាល់ថ្ងៃនឹងមានប្រសពគ្នាឲ្យកើតជាប្រយោជន៍ដែរឬអត់សាច់ញាតិមិនសាច់ញាតិក៏វាគ្មានប្រយោជន៍អីដែរបើសិនជាម្នាក់មិនបានបង្កើតប្រយោជន៍មិនបានរួបរวมគ្នាដើម្បីធ្វើការងារមានប្រយោជន៍មួយសម្រាប់ជីវិតរបស់យើងលោកតាក្រមងុយគាត់លើកឡើងថាឃើញរឹកគេល្អទោះមានឬក្ររាប់គេជាញាតិគួររាប់អ្នកក្រៅផៅអ្នកឯទៀតរើសរកមាយាទសុចរិតត្រឹមត្រូវមនុស្សល្អពិតប្រាកដគឺជាមនុស្សដែលមានទឹកចិត្តឲ្យគ្នាសាច់ឈាមយើងក៏អាចជាមនុស្សល្អអ្នកដទៃក៏អាចជាមនុស្សល្អសម្រាប់ជីវិតយើងឲ្យតែយើងចេះជួយគ្នាទៅវិញទៅមកឈប់រើសអើងឈប់ប្រៀបធៀបហើយឈប់ដាក់សម្ពាធឲ្យគ្នាទៀតទៅគ្រប់គ្នាជាញាតិរបស់យើងរៀនរស់នៅក្នុងសង្គមជាមួយគ្នានាំគ្នាបង្កើតប្រយោជន៍ជីវិតយើងនឹងរីកចម្រើនទាំងអស់គ្នា